កម្លាំងរដ្ឋបាលប្រៃឈើបានសហការជាមួយនឹងកម្លាំងអង្គការ សំគាល់សំទោសគឺសង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទដែលបានដឹកឈើក្រញូងចេញពីចំណុចស្រុកវាវែងខេត្តពោធិ៍សាត់ក៏ប៉ុន្តែម្ចាស់រថយន្តបានរត់បាត់ដោយបន្សល់ទុកនៅរថយន្តនិងវត្ថុតាងឈើក្រញូងខុសច្បាប់នៅនឹងកន្លែងកើតហេតុក្រោយពីម្ចាស់រថយន្តបានតិចខ្លួនបាត់សមត្ថកិច្ចក៏បានអូសយករថយន្តយកទៅរសាទុកនៅស្ថានីយ៍ វ៉ៃអេតតៃហើយឆៃឆេររកឃើញឈើក្រាក់ក្រញូងចំនួន30ដុំស្មើនឹង80.7គីឡូក្រាមតែនៅរុស្ស៊ីថ្ងៃខែដដែលក៏មានមនុស្សម្នាក់ចេញមុខមកសារភាពថារថយន្តខាងលើជារបស់ខ្លួនហើយសមត្ថកិច្ចក៏បានសុំកូកាព្រះរាជអាជ្ញាដើម្បីឃុំខ្លួនជាបណ្ដោះអាសន្នក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយករណីនេះសមត្ថកិច្ចបានទទួលដំណឹងថាមានរថយន្តមួយគ្រឿងទៀតធុនត្រាមកធុនត្រាពណ៌សបានរត់ប្រដេញគ្នាជាមួយនឹងរថយន្តខាងលើ
រកឃើញរថយន្តសង្ស័យម៉ាកធុនត្រាពណ៌សពាក់ស្លាកលេខភ្នំពេញ២២៧៥២៥មកចតនៅមុខផ្ទះសំណាក់កូឡាបកកុងដែលមានបញ្ជាពីលោកឌូប៊ុនហាងដែលជាព្រះរាជអាជ្ញាអមស្លាដំបងខេត្តកកុងក៏ធ្វើការឆែកឆេររថយន្តទី២ហើយក៏រកឃើញវត្ថុតាងឈើក្រាក់ក្រញូងចំនួន១០៧ដុំស្មើនឹងបួនរកែ៣គីឡូក្រាមរណាជនមួយគ្រឿងពូថៅ៣កំបិតប្រកែក មួយដងបាទពូថៅចំនួន៨ហើយនៅដងកំបិតចំនួន២លោកប្រាក់មុននេះដែលជានាយរងខណ្ឌរដ្ឋបាលព្រៃឈើខាត់កកកងបានប្រាប់អេនអន្តថាមនុស្សដែលចេញមុខមកសារភាពថាជាម្ចាស់រថយន្តទាំង២គ្រឿងខាងលើមានឈ្មោះច័ន្ទសិលាអាយុ36ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅភូមិ២សង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទខាត់កកកងហើយពេលនេះលោកក៏បានកសាងសម្រួលបញ្ជូនខ្លួននឹងវត្ថុតាងទៅកាន់តុលាការខេត្តកកកងដើម្បីចាត់ការបន្តទៅតាមនីតិវិធី